សាកលវិទ្យាល័យបែលធីអន្តរជាតិប្រកុលសញ្ញាបត្របណ្ឌិតកិត្តិយសផ្នែករដ្ឋបាលអប់រំនិងភាពជាអ្នកដឹកនាំជួនឯកឧត្តមបណ្ឌិតចូសេរ៉ាម៉ូសអតាប្រធានាធិបតីនៃសាធារណរដ្ឋប្រជាធិបតេយ្យទីម័រខាងកើតលាព្រឹកថ្ងៃទី 26 ខែតុលាឆ្នាំ 2022សាកលវិទ្យាល័យបែលធីអន្តរជាតិបានរៀបចំពិធីប្រគល់សញ្ញាបត្របណ្ឌិតកិត្តិយសផ្នែករដ្ឋបាលអប់រំនិងភាពជាអ្នកដឹកនាំ Honorary Doctorate Degree in Educational Administration and Leadership ជួនអាយដមបណ្ឌិតជូសេរ៉ាម៉ូសអុកតាប្រធានាធិបតីនៃសាធារណរដ្ឋប្រជាធិបតេយ្យទីម័រខាងកើតនិងជាជ័យលាភីរង្វាន់ Nobel សន្តិភាពក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់អាយដមបណ្ឌិតសភាចាហុងជូណារុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានិងមានការអញ្ជើញចូលរួមពីសំណាក់អាយដមបណ្ឌិតជាវណ្ណដេតរដ្ឋមន្ត្រីក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍និងជារដ្ឋមន្ត្រីអមគណៈប្រតិភូអាយដមបណ្ឌិតលីឆេងតំណាងរាស្ត
ដែលបានបំពេញគ្រប់លក្ខខណ្ឌនិងមានតម្លៃលើសលប់ជាសកលក្នុងកិច្ចការអប់រំនិងភាពជាអ្នកដឹកនាំដើម្បីឯករាជ្យសន្តិភាពនិងការអភិវឌ្ឍសម្រាប់ប្រទេសជាតិនិងប្រជាជននិងជាគំរូសម្រាប់យុវជនជំនាន់ក្រោយឯកឧត្តមបណ្ឌិតបានបញ្ជាក់ថាសកលវិទ្យាល័យបានផ្ដល់សញ្ញាបត្របណ្ឌិតកិត្តិយសជូនចំពោះថ្នាក់ដឹកនាំនិងឥស្សរជនជាន់ខ្ពស់ឬបុគ្គលដែលមានស្នាដៃតាមលក្ខខណ្ឌដូចខាងក្រោមមួយថ្នាក់ដឹកនាំ
Thank you.
Oh,